សាចាំមកផ្នែកយុទ្ធសាស្ត្រយុទ្ធសាស្ត្រទៅដល់ធនាគារធនាគារខ្ញុំតោងកណ្ដាលគេគងវាវ៉ារីគេគងស្អីគេគងវាវ៉ារីគេធ្វើឲ្យគេមើលនេះអានេះអានេះអានោះមិនចាំអត់យល់ទេចាប់ដើមអានប្រយោគយ៉ាងគេកណ្ដាល30000ជួយកណ្ដាល30000ខ្ញុំមកផ្លាក់មកដកលុយ30000យើងទុកដូរគេយើងយកកណ្ដាល30000គេមកយើងឲ្យគេ30000វិញមែនទេចាហើយចាំយល់គេទៀតគឺអីលុយទៅក្រោយសិនឲ្យមើលសិនគឺកណ្ដាលគឺក្រាស់នេះគឺជាក្រាស់កិច្ចព្រមព្រៀងប៉ារីដូច្នេះពួកខ្ញុំតែកំពុងធ្វើនេះនេះគឺជាហេតុផលទី4ពួកខ្ញុំដើរផ្សាយកិច្ចព្រមព្រៀងប៉ារីពីព្រោះរដ្ឋាភិបាលខ្មែរគឺបានបំពុំក្រាស់30000ហើយអញ្ចឹងពួកខ្ញុំនៅកន្តើយតែទៀតណាស់ម្ដាយអ្នកចុះហត្ថលេខានេះគឺសុទ្ធតែមនុស្សកម្ពុជាដែលខ្ញុំអានឈ្មោះមិញហ្នឹងហើយគេផលិតលុយក្រាស់30000ទៀតអញ្ចឹងបានន័យថាពួកខ្ញុំកំពុងធ្វើនេះគឺមិនបានប្រឆាំងរដ្ឋាភិបាលទេនេះជាហេតុផលទី4ដែលខ្ញុំត្រូវដើរហេតុផលទី5កិច្ចព្រមព្រៀងប៉ារីសនេះគឺក្បួនដឹកនាំប្រទេសជំនាន់របស់លោកឪពុកនិងអ្នកម្ដាយមិនមើលសារថាតែធ្វើយូរអត់ឲ្យបានទេណាបើចង់ធ្វើយូរអត់ឲ្យសូមអញ្ជើញទៅចុះគេអត់បានកំណត់យូរអត់ឲ្យអាយុ90ក៏ធ្វើបានដែរតែធ្វើចុះណាលោកឪពុកចូលឪពុកវិញ8ហើយហ៎ធ្វើចាំឪពុក8ទេ84ធ្វើយូរអត់ឲ្យបានទេបានអញ្ចឹងលោកឪពុកបើសិនបើចង់ធ្វើយូរអត់ឲ្យក៏ធ្វើបានដែរតែនេះគឺក្បួនដឹកនាំប្រទេសហ្នឹងនេះក្បួនដឹកនាំប្រទេសនឹងចង់ដឹកនាំប្រទេសខ្មែរឯកសារនេះជាឯកសារដឹកនាំប្រទេសខ្ញុំឧទាហរណ៍មួយមិញនឹងខ្ញុំបានបង្ហាញហើយមិញខ្ញុំបានបង្ហាញហើយគឺដើម្បីអាចដឹកនាំប្រទេសបានត្រូវហៅទូតទាំងអស់ចូលស្រុកខ្មែរពេលទូតទាំងអស់ចូលស្រុកខ្មែរគេនាំក្រុមហ៊ុនគេមកនាំក្រុមហ៊ុនគេមកគេបើករោងចក្រនៅស្រុកខ្មែរប្រាក់ខែខ្មែរមិនតិចជាង1000ដុល្លារក្នុងមួយខែឲ្យរោងចក្រកៅស្រុកខ្មែរមានប្រាក់ខែជាង1000ដុល្លារឡើងទៅតើខ្មែរយើងរស់ស្រួលទេមិនចឹងអញ្ចឹងឯកសារនេះគឺជាឯកសារដែលនាំបណ្ដារដ្ឋហត្ថលេខីឲ្យមកជួយយើងប៉ុន្តែមិនត្រឹមតែនាំរដ្ឋហត្ថលេខីទេតាមមួយផ្លែឯកសារនេះគឺនាំទាំងក្រុមហ៊ុនឯកជនរាប់ម៉ឺនក្រុមហ៊ុនគេសរសេរទុកហើយស្រេចគេថាត្រូវនាំក្រុមហ៊ុនចូលស្រុកខ្មែរយ៉ាងម៉េចមិនមែនមកដល់មកយកដីខ្មែរទេមិនមែនមកដល់បើរោងចក្រហើយធ្វើបាបកម្មករទេគេសរសេរថាអ្នកឯងមកបើរោងចក្រស្រុកខ្មែរតែអ្នកឯងមិនត្រូវរំលោភសិទ្ធិមនុស្សបើអ្នកឯងរំលោភសិទ្ធិមនុស្សគឺគេនឹងប្រើកងទ័ពអង្គការសហប្រជាជាតិមកជួយតែមិនអាចកំណត់ទឹកនោះនៅស្រុកខ្មែរបានទេ100ដុល្លារចំណងមកឲ្យថា150ដុល្លារចំណងមកប៉ារីគេមិនដាយយើងកំងគេបានពីព្រោះគេជាអ្នកសន្យានេះគេចុះហត្ថលេខាគេថាគេមកអភិវឌ្ឍយើងជាអតិបរមាអតិបរមាបានទេមកទេអតិបរមាបានទេថាច្រើនបំផុតក្នុងឯកសារនេះគេសរសេរថាបណ្ដារដ្ឋហត្ថលេខីទៅតែមកអភិវឌ្ឍខ្មែរជាអតិបរមាអតិបរមារបស់អាមេរិកចាំទេចាំរបស់ចិនបារាំងឥណ្ឌាអូស្ត្រាលីរងភ្នាក់ចូលកាណាដអាឡម៉ង់ឯកសារនេះគឺបណ្ដារដ្ឋហត្ថលេខីបានសន្យាថាមកស្ដារនគរតាមកម្ពុជាឡើងវិញជាអតិបរមាថាងប់ហើយជាងប់រួចបាទអីហើយឡើយឯងមកទៅមុខកងប់ហើយមិនមកណាងប់ដល់ខ្លួនបាទមួយទៅងប់អាទៅងប់ទៅងប់អាមកនៅក្នុងគុកងប់យើងនិយាយច្បាស់អត់តែងប់ទេច្បាស់ឪពុកបានលើកឡើងរឿងនេះចឹងខ្ញុំបញ្ជាក់ឡើងវិញច្បាប់ទី1អត់ចេះក្បត់យើងទេមនុស្សចេះក្បត់ថ្ងៃនេះខ្ញុំនិយាយល្អដាក់អ្នកទាំងអស់គ្នាតែក្នុងចិត្តខ្ញុំអាចក្បត់អ្នកនរគ្នាមែនអត់ប៉ុន្តែបើយកច្បាប់យកមកនិយាយវិញអានវិញវាចេះក្បត់យើងទេវានៅក្នុងនឹងវាចេះក្បត់យើងទេឧទាហរណ៍ច្បាប់ចរាចរណ៍ច្បាប់ចរាចរណ៍ចេះក្បត់យើងទេ
តែយើងចេះក្បត់ច្បាប់ចរាចរណ៍ព្រោះអាបែបនោះអញកាច់ឆ្វេងមកណាវើវើម៉ាក់របស់បាទច្បាប់ថាកុំឲ្យផឹកស្រាឲ្យស្វឹងច្បាប់អត់ស្វាត់យើងទេណាតែយើងស្វឹងហើយក្បត់ច្បាប់បាក់មែនទេវើងុំងាប់បាទនោះគោះខ្លួនបាទមែនទេមនុស្សចេះក្បត់ច្បាប់តែច្បាប់មិនចេះក្បត់មកមនុស្សអាមិនជឿស្រួលនេះនឹងប្រភេទបាទឯណាមើលក្បត់ទៅខ្ញុំជឿខ្ញុំបាយ3ដុល្លារអាចរំដោះកម្ពុជាបានបាទអញ្ចឹងទោះបីមានខ្ញុំក៏អ្នកទាំងអស់គ្នាមានកិច្ចព្រមព្រៀងប៉ារីតែគ្មានពួកខ្ញុំក៏មានកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីនេះហើយគឺជាជំនឿដែលខ្ញុំតពីអ្នកមុនពីព្រោះអ្នកទាំងអស់គ្នាបានធ្វើគឺបង្កើតឯកសារហ្នឹងអ្នកទាំងអស់គ្នាស្ដាប់ហើយក៏នៅតែមានឯកសារហ្នឹងជំនាន់ខ្ញុំធ្វើម្ដងមិនអញ្ចឹងទេលោកអពុកច្បាស់អញ្ចឹងណាទី1មនុស្សចេះតែបងមែនគឺបាក់អត់ចេះបាក់ទេចង់បាក់ចេះបាក់ទេបាក់បាទបាទមកគេក្បត់យើងឯងចង់បានមានក្បត់យើងឯងអត់ទៀតអាបងគេគេថាមកទៅមួយយើងមករបស់យើងគេចេះក្បត់យើងឯងបងបាទចាស់ថាគេក្បត់យើងនេះអត់ទៀតបងទុកមើលទាំងមួយមានតែចាប់អាចក្បត់ទី2មនុស្សកើតហើយអាចស្លាប់ចាឪប៉ុន្តែបាក់មួយនេះវាអត់មានអស់ប្រពលភាពទេវានៅតែមានជានេះបរន្ធដូចប្រតែ3ដកប្រតែ3ដកតើសមាធិនឹងបញ្ញាអស់2568ឆ្នាំហើយតើសមាធិបញ្ញាស្លាប់ទេអត់ចាំមនុស្សស្លាប់តគ្នាទេឡាក់រហូតដល់ឥឡូវដល់ម៉ែណោះបាទភាសាខ្មែរមានអាយុជាង 10,000 ឆ្នាំមនុស្សខ្មែរស្លាប់ទេមនុស្សខ្មែរស្លាប់ទេមនុស្សស្លាប់ចាំភាសាខ្មែរនិយាយដល់ឥឡូវទេជាង 10,000 ឆ្នាំអត់អស់ហើយហើយយើងបន្តទៅគ្រប់ជុំនោះខ្មែរនៅកូរ៉េពលករនៅកូរ៉េនៅថៃនៅម៉ាឡេនិយាយឲ្យភាសាអីខ្មែរខ្មែរក្រុមយួនកាត់យោឲ្យគាត់និយាយភាសាអីខ្មែរលើសៀមកាត់យោគាត់និយាយភាសាអីខ្មែរជនភៀសខ្លួនដែលរត់ដោយសារសង្គ្រាមរត់នៅបារាំងនៅអូស្ត្រាលីនៅកាណាដាគាត់និយាយភាសាអីខ្មែរឃើញភាសាខ្មែរអត់ទេស្លាប់ទេតែយើងចេះស្លាប់ច្បាប់អត់ទេស្លាប់ទេតែយើងចេះស្លាប់ដូចនេះអ្នកម្ដាយវិញស្គាល់ថា7000ថ្ងៃជួយឲ្យតំងតែនិយាយចប់នឹងមិនដឹងទេយើងទៅយ៉ាងណាហើយថាទេយើងគង់នឹងស្លាប់ទេតែច្បាប់នេះគឺបើអត់ស្លាប់តាមយើងទឹកដៃយើងបច្ចុប្បន្នយើងការពារយើងប្រើមែនទេម៉ែដល់តែពេលយើងផ្លាប់ទៅទឹកដៃនឹងទុកឲ្យកូនយើងបន្តចៅយើងបន្តរស់នៅបន្តទៀតនឹងមិញឲ្យរំលឹកខ្ញុំចឹងណាទី1ច្បាប់អត់ចេះក្បត់ទី2ច្បាប់គឺមានធាតអមតៈគឺវាមាននិរន្តរភាពយូរអង្គបាទចុងក្រោយបើជ្រោះគ្នាខ្ញុំយកកំណត់ខ្ញុំជាធំឲ្យយកកំណត់ឲ្យជាធំតើវាទេមើលតើខ្ញុំត្រូវឲ្យត្រូវដែរតើអាចត្រូវគ្នាទេមើលតើបកកាយគ្នារហូតមែនទេតើគណៈបកកគេថាគេត្រូវគណៈបកខគេថាគេត្រូវហើយឲ្យគណៈបកពីរហ្នឹងតតាគ្នាតើគេអាចត្រូវគ្នាទេអត់ទៀតចាំបើប្រទេសយួនថាមកជួយខ្មែរចឹងក៏អាចជួយខ្មែរដែរយួនចោតចិនថាកសាងគូណនប្រទេសគូណនហើយបងអាចខ្មែរកុំឲ្យជីកហើយខ្មែរនៅតែឲ្យចិនមកជីកប្រទេសគូណនតើយកយួនយកចិនបោឈោះគ្នាទៅខ្មែរតើខ្មែរត្រូវគ្នាទេខ្មែរអាចត្រូវគ្នាទៀតចោះច្បាស់វិញមកស្បាប់ដែរបើយកស្បាប់ទៅមកដោះស្រាយថាអាចត្រូវគ្នាទេយើងជួសនេះនេះដីរបស់ឪមានដើមថ្នោតនេះដីរបស់ខ្ញុំខ្ញុំថាដើមថ្នោតនោះជារបស់ខ្ញុំវិញឪថាដើមថ្នោតជារបស់គាត់ខ្ញុំថាដើមថ្នោតជារបស់ខ្ញុំដល់ពេលច្បាប់មកស្បាប់គេយកមកធ្វើអីច្បាប់គេមកវាស់ក្បាលដីវាស់ក្បាលដីឲ្យគេសន្ធឹងមែនទេបុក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 មេឃុំមេឃុំមេប៉ុកហើយនឹងអឺចូលយកដីមកដល់គេសរសេរគប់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 ហើយបាប់គេថានេះនេះតាមថានោះរបស់លោកអ่ะព្រោះមានផោះតាំងគេតែនេះលោកឯងនេះអត់មានជាម្ចាស់កម្មសិទ្ធិតាមថាព្រោះដៃអ្នកឯងវាស់ត្រឹមនេះបាប់កាត់តួឲ្យហើយតើពីរនាងឈោះគ្នាទៀតទេបើអ្នកណាហ៊ានតែឈោះអ្នកនឹងគុកអ្នកណាហ៊ានឈោះអ្នកនឹងគឺខុសមែនទេ
មិនដែរយកច្បាប់ច្បាប់ការអីកាត់ច្បាប់ច្បាប់ការដំណោះស្រាយយកអញនិយមកាត់ដំណោះស្រាយទេយកអញនិយមកាត់ចំនួនយកប៉ានិយមកាត់ដំណោះស្រាយទេកាត់ចំនួនយកប្រទេសណោះអញយួននិយមអានោះចិននិយមអានោះអាមេរិកនិយមយកបរទេសនិយមតើកាត់ដំណោះស្រាយទេពេលកាត់តែជុំលួសអោបអាមេរិក75លន់ឡងចិនបាយអោបសូវៀត7989ចិនអាមេរិកពួតគ្នាបាយចឹងយើងអោបបរទេសណាក៏មិនអាចកើតដំណោះស្រាយដែរគឺអត់បានឥឡូវចាប់ត្រឹមប៉ុណ្្នឹងម៉ោង9ទៅម៉ោង10ម៉ោង10ទៅហើយហើយចូលក្នុង Zoom ទៅវាអត់ទាន់រួចវាសើចសេវាលើបឡូលើបឡូផ្ញើសារប្រាប់ពួកគាត់ព្រមថាពួកយើង Line អត់កើតដោយសារទៅចូល Zoom មកកើតដោយសារសេវាហើយពួកគាត់បន្តការងារគាត់ទៅរៀងរងអាទិត្យម៉ោង8រហូតដល់ម៉ោង3ខ្ញុំបង្រៀនបងប្អូននៅអាមេរិកនៅបារាំងនៅជប៉ុននៅម៉ាឡេនៅថៃនៅកូរ៉េខាងត្បូងប៉ុន្តែដល់ថ្ងៃនេះហើយពិសេសចាក់កោះធំសុកកំណាត់ខ្ញុំហៅមកហើយទៅតែមកទៅមកទីនេះអត់សេវាពងៀងគេអត់កើតដែរណាតែមិនអីទេនៅទីណាក៏ខ្ញុំនិយាយដើម្បីជឿដែរអញ្ចឹងបងប្អូនដែលនៅប្រទេសនានាហ្នឹងក៏គេអាចស្ដាប់តាមការផ្សាយដែរណាអញ្ចឹងខ្ញុំនិយាយប៉ុណ្ណឹងស្ដាប់ទៅហត់ទេយើដល់ហត់ទេយាយហត់ហើយបោះយាយហត់ហើយអញ្ចឹងខ្ញុំច្រឡំខ្ញុំមិនណានិយាយទៅអ្នកត្រាំហត់អឺហត់ទេមួយវិញតែអញ្ចឹងឥឡូវចាប់ដើមចូលដល់ការពិភាក្សាក្រុមពិភាក្សាក្រុមតាមឯយល់ចង់គុណធម៌នេះអញ្ចឹងសូមឲ្យក្មួយយកសុភើចែកឲ្យតែឲ្យបពុកម្នាយយើងម្នាក់មកក្បាលទោះបីអានអត់កើតទុកនឹងខ្លួនសិនខ្ញុំប្រយ័ត្នឡើងវិញទុករបស់នេះគឺជាកម្ពីពិសេសជាកម្ពីទឹកជាកម្ពីទឹកវាជាញើសឈាមឆ្អឹងតាភ្នែករបស់អ្នកបូជាជីវិតទុកឲ្យយើងប៉ុន្តែក៏ជាកម្លាំងញើសឈាមរបស់លោកឪពុកអ្នកម្ដាយដែរដែលបានធ្វើដើម្បីវាអញ្ចឹងអោបទៅនេះជាកេរអាកររបស់ពួកយើងណាគ្រប់គេមកទៅអាយផាក់អូអរិយទេតាមួយបាទបាទខៃក្រួយនោះពួន5ឆ្នាំទៀតបានអាចៅនោះមកធំទៅវាឃើញអូអានោះការពារទៀតបានចឹងវាយកតែអានហើយតែគ្រាណាអឺបងអ្នកស្រុកណាអ្នកស្រុកណាស្រុកស្ដីអអើចឹងអាចស្គាល់ឪខ្ញុំទេមើលទៅអូខ្ញុំក្មេងពេកខ្ញុំមកស្គាល់ឯងអពុកខ្ញុំឈ្មោះទុយស្រុនអពុកខ្ញុំពីការភ្នែកមកចំហៀងឈ្មោះស្រុនណាហើយគាត់មានពូចអម្បោគាត់នៅឯនៅកោះធំនេះដែរដូចជាចិនកាប់ជ្រូកចិនកាប់ជ្រូកនៅលក់សាលកោះធំណាចិនគីជាមួយនឹងចាឡាំងចាឡុងបងប្អូនគាត់ហ្នឹងគឺក្មួយរបស់ប៉ាខ្ញុំហើយខ្លងពីតែវែកទៅនៅខាងឆ្វេងដៃ
ខាងខាងដៃគឺផ្ទះចង្កាត់ជ្រូកផ្ទះចង្កាត់ជ្រូកទាំងអស់ហ្នឹងតែឡើងគេឡុងហ្នឹងឥឡូវហ្នឹងគេលក់អឹមអីគេគ្រឿងសំឡងគ្រឿងអីទីសាច់អីហ្នឹងអាហ្នឹងសុទ្ធតែក្មួយមកប៉ាបាទគាត់ណាតកូលតកូលពូចអមោខ្ញុំមានតែឪពុកខ្ញុំហើយនិងបងប្អូនគាត់ទេគឺជាអ្នកស្រែបងបងគាត់ទៅតែចិនទាំងអស់ហើយគេកាត់ជ្រូកនោះគាត់ជាផិនគេផិនគាត់គេផិនហួសពីផ្ទះខ្ញុំនឹងប្រហែលជិតដល់ពៀនវៃតុំឯណោះគាត់គ្រូគេផិនគ្រូណាស្ដីគាត់នឹងមេភូមិពីមុនណាតោះឥឡូវក៏បានកែសភើហើយអោម៉ែនៅដោយម៉ែក៏បានដែរណោះណាឪនៅដោយឪទៅចុះតោះណានៅតុកនឹងទៅចុះបងអាចមកមុខជាមួយនឹងពូនេះមកបងពីរនាក់តោះឥឡូវនឹងគឺសុំឲ្យបាក់សភើនេះចឹងនៅមកតុកថាមានអ្នកអ្នកអាចមើលឃើញមួយអញលោកអលោកអពុកបានទេបានអស់ហើយអឺនេះមួយមួយបានអស់ទៅចូលជាមួយនឹងតុកខាងនោះមួយនឹងតុកអំខូនបានជួយគាត់អឺមកពីនៅតុកនេះជាមួយគ្នាតែតែបងមកតុកនេះជាមួយនឹងនេះមួយបិចិត្តតែចង់ចិត្តនឹងក្មួយទៅតុកនេះមកនេះតុកចិត្តបានចាក់ធ្វើម៉ែក្រុមលោកឪពុកក្រុមលោកឪពុកខ្ញុំបើបើអស់គួយអត់មានតែមួយអរេចេចេអានហ្នឹងបងបងប្អូនមកនេះចូលតុកនេះគឺសូមឲ្យពួកជើងនឹងតុកនេះគឺទៅជើងនេះចំណុចទី8ទី9ទី10ចុះទី8ទី9ទី10សូមបញ្ជាក់ពីយើងឲ្យគាត់ទៅវាបានច្រើនទាំងទូគាត់គឺចំណុចទី8ទី9ទី10នោះមួយយ៉ាងទីជាអ្នកហាងហើយអង្គអង្គទូទូអ្នកស្ដាប់បើតាមមកពីថាគ្នាថាតើ8 9ទី10នេះមានបំណងអីចង់ទូគាត់ហូរទៅមួយឲ្យលឿនខ្ញុំចង់បងថ្លៃនេះកន្លែងនោះណាកន្លែងនេះកន្លែងដែលយើងជឿទាំងសក្តិគោជាក្នុងនោះកាជាអញ្ចឹងគឺជាគ្រឹះដែលយើងជឿរបស់អ្នករបស់គ្នាគឺដើម្បីពួកខ្ញុំណាអញ្ចឹងពួកខ្ញុំដឹងគុណផងហើយពួកខ្ញុំចេះតគុណតោះដល់ឥឡូវខ្ញុំអ្នកបដាយបាយអើយអ្នកបដាយនឹងកំពុងចិត្តពួកខ្ញុំហ្នឹងណាអាយុច្រាស់នេះហើយនៅតែអត់បងបងគេចោលចុះពួកខ្ញុំតែមានជឿរបស់បងគេចោលនោះអត់នេះហ្នឹងមកខាងនេះអូខេបងមកនេះទុកនំនោះថាបាយតែនេះនោះដល់មកអាយុណាទេបងគឺអាននៅក្នុងមេត្រាទី1មេត្រាទី2ចុះក្នុងដំណាក់កាលកាលណាមេត្រាទី1មេត្រាទី2ហើយរកសំណួរដើម្បីជួយខ្ញុំតោះធម្មតាអញ្ចឹង2មេត្រាទេតែ2មេត្រានេះណាបងដែរបើអានយល់គឺរបៀបបង្កើតប្រទេសខ្មែរជាប្រទេសមួយដ៏រុងរឿងហើយស្ទាត់ទៅបីបានអញ្ចឹងខំប្រឹងរកសំណួរទូខ្ញុំបន្តតោះអានមួយធ្វើ3បាទមួយបន្ទាប់ទៅចឹងសម័យប្រជុំលើកត្រាទី1 3បំរើប្រធានតោះគោលដំណាងសូមអពុកដំណាងតោះឲ្យលោកនេះជាតិដំណាក់កាលអន្តរកាលព្រឹងជាតិនេះយ៉ាងទូលំទូលាយជាពិសេសដែលមួយសម័យចិត្តដៃទាំង5ចូលជាតិចិត្តដៃទាំង5ហ្នឹងគឺចង់ជាបែបហ្នឹងហើយប្រមាណដៃទាំង5ហ្នឹងគឺមានប្រឹងយកទៅដៃទាំងអស់គ្នាមរិយលោកដែរប
្លៃត្រង់ទៅមួយមានការទី5ទៅ273 274តាមចិត្តអានឹងសមាជិកការបោះអានឹងក្បួនខាងទៅផ្លៃផ្លៃនឹងត្រង់ត្រូវរសាសំសុំទីណាជាតិឡើងជាមួយក្រុមប្រសាជាតិក្នុងគុណកម្មជាតិមានដល់មួយចាំជាតិនឹងគឺបានមានរហូតដល់មានរកគុំ12ណាគ្រូដែរចឹងបានឲ្យមានដល់នេះលោកគ្រូបានដល់នេះឯងសាជាតិចោះគូរ៉េស៊ីនេះទៅបានអង្គទៅជានឹងជាមួយអ្នកចូលណាអញ្ចឹងទៅជែកគ្នាអឺមួយអានមួយទាំងពីរអានឲ្យគាត់បាត់ឡាបានបង្កើតណាវិញហើយបន្តមកឲ្យគាត់ជួយរកចំនួនទៅគាត់មានចំនួនឲ្យដាក់ទៅនៅក្នុងឡាននេះមានឡានទី5ហ្នឹងណាចូលចាំកិច្ចព្រមព្រៀងស្ដីពីរោគកម្មវិធីចោះត្រូវនៅជាមួយនេះកាត់ទៀតទៅទីជែកគ្នានៅក្នុងចំណុចទី12ទីនៃការបង្កើតឡាននិងការបោះសាងកម្មវិធីទៅវិញនឹងចំណុចទី13 12 13ចុះនេះសំខាន់293 294អសអមេធួរបាននៅជាទីកម្ពុជាចាក់ពីពេលនេះបាទឲ្យតទៅខាងខ្ញុំសាកអនឡាញដែរដល់រួមមានទាំងនៅទីក្នុងទីនៅក្រាមវើជួរទៅនឹងអាចចឹងទៅទី5ទី1របស់កម្មនៃមានការថ្មីនៃសន្តិភាពកម្ពុជាហើយបាទរបស់ទីប៉ារីសដែលការគោលនយោបាយទីបាក់ចឹងភាពអាចបាននៃដែរដែរកម្មវិធីទីក្រុងស្ទីតតែគម្រោងទីក្រុងនេះគឺជាកម្មវិធីរួមរបស់ទឹកបារីទីមិនថាលើកនេះទីរបស់កិច្ចព្រមព្រៀងនេះគឺថាមួយពីរក្នុងបញ្ហាព្រៀងនេះគឺការព្រមព្រៀងតរដើម្បីថាសមត្ថភាពទៅបានរាល់វិធីការសំខាន់របស់ពីណាដល់ជាងហ្នឹងឯងការមាននេះច្បាប់ដែរនិយាយឲ្យនៅមកខាងក្រោមនេះក៏បានដែរហ្មងចាបាត់ដែរបាទចូលទៅក្នុងការចាក់ទៅជាតិរបស់ខ្ញុំពីរវិធីការបែបនេះខ្ញុំបានជួយដំណើរការនៃការផ្សេងទៀតខ្ញុំក៏មានការរៀបការរៀបការនៅក្រុមប្រឹក្សាសន្តិសុខសន្តិសុខការសន្តិសុខជាតិគឺការប្រតិបត្តិការដំណោះស្រាយនៅជំនួសទីសោសន្តិភាពយោងទៅតាមវិធានការ3ស្រីតាអង្គការអន្តរជាតិ3បណ្ដាភិក្ខុក្នុងកិច្ចប្រជុំព្រឹត្តិការណ៍ទីអាចគុំការអង្គការសាធារណៈទីកម្ពុជាទីកម្ពុជាទីឋានៈធានានៃសន្តិភាពដែននៃកម្ពុជាដែរទី4ក្នុងចក្រនៃមានការរំលោភយ៉ាងធ្ងន់ធ្ងរលើសិទ្ធិមនុស្សកម្ពុជាជាទីក្នុងកិច្ចប្រជុំព្រឹត្តិការណ៍ត្រូវស្នើដល់អង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិនិងអរជាតិជាការជាតិនៅស្ដីរបស្ដីឯកទេសស្ដីការរួមបញ្ជាការរួមបាននេះវិញហើយស្របតាមច្បាប់អន្តរជាតិដែលចាំទៅចឹងលោកតាហើយគាត់តន់ហើយលោកតាមិនអាចមិនតន់អីលោកតាមើលនេះតាមមើលតាមលោកតាបាទលោកតាអត់ច្បាស់ហើយណាចៅអានជួងតាម្ដងទៀតតាមប្រាប់គាត់ថាអាចបាទចាំបាក់ទីបាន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 
បងប្អូនដែលប្រឡាយអាចទទួលបានចាំរាល់បាត់ទាំងមួយចា៎ឥឡូវខ្ញុំសូមអានព្រះសាស្ត្រព្រះសាស្ត្រថាផងនៅតាខ្ញុំអានគឺតាមដល់ខ្ញុំបានអត់បានហើយប្រការខ្ញុំបានឃើញទេណាចឹងឥឡូវខ្ញុំសូមអានជូនម្ដងទៀតមាត្រាទី5 1ក្នុងករណីមានការរំលោភឬការគំរាមកំហែងរំលោភលើអធិបតេយ្យភាពឯករាជ្យបូរណភាពឬភាពមិនអាចរំលោភបាននៃដែនដីអាជាក្រឹតភាពអមគុណឬអាចចាំយកមកលោកគ្រូចាំយកមកបៃតាជួយនៅកម្ពុជាឬលើការបដិញ្ញាអនុវត្តទៀតទៀតតាមក្នុងកិច្ចព្រមព្រៀងនេះមិនណាភាគីក្នុងកិច្ចព្រមព្រៀងនេះធ្វើការពិគ្រោះជាបន្ទាន់ដើម្បីអនុវត្តឲ្យបានរាល់ទីតាការសំស្របដើម្បីធានាការគោរពដល់ការបដិញ្ញាចិត្តទាំងនោះការដោះស្រាយរាល់ការរំលោភទាំងនោះតាមមកជួបបាយសន្តិវិធីដល់លេខ2តាមលេខ2ទី2វិធីនការបែបនេះក្នុងចំណោមវិធីនការផ្សេងទៀតអាចចូលរួមរៀបការទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឬប្រាប្រាស់មតិយោបាយដំណាយនៅក្នុងដោយសន្តិវិធីយោងទៅតាមមាត្រា33នៃរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិ3បណ្ដាភាគីក្នុងកិច្ចព្រមព្រៀងនេះក៏អាចសុំការឧបត្ថម្ភពីសហប្រជាជាតិនៃសន្តិសុខប៉ារីសនៃកម្ពុជាដែរ4ក្នុងករណីមានការរំលោភយ៉ាងធ្ងន់ធ្ងរលើសិទ្ធិមនុស្សនៅកម្ពុជាភាគីក្នុងកិច្ចព្រមព្រៀងត្រូវស្នើដល់អង្គការសហដល់អង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិឲ្យចាត់វិធានការដតីទៀតដែលសំស្របដើម្បីទប់ស្កាត់រោគបំបត្តិការរំលោភបែបនេះដោយសំស្របដោយស្របតាមច្បាប់អន្តរជាតិដែលចាត់ទៅតាមក្រុមយើងក្រុមមួយមិនគ្រប់បាត់មកចឹងចង់បិលោកបំពេញបាត់ទៅហើយហើយលោកទៅដល់ទឹកទៅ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 ទី2យើងទី1ហើយយើងជួយឲ្យវារបស់
ខ្ញុំនៅក្នុងសម័យជុំលើកទី2សម្រាប់បានលោកអាចារ្យខ្ញុំអមសាសនាដោយសម្រាប់ក្រោយមួយកំពៀនទី
នៃប្រទេសកម្ពុជាដោយមានរួមនៅបាសុខន់នៃទីក្រុងរបស់អាញាធរប្រសានអន្តរមោនៅកម្ពុជាបញ្ហាយោធាការបោះឆ្នោតមានប្រព័ន្ធជនខ្លះជនជាតិខ្លួនជាខ្លះមានរកទីកន្លែងនិងដំណើរការអន្តរជាតិទៅចាប់ដំណើរមើលពីកម្ពុជា២មានតែបានសម្បត្តិជាឯកទេសក្នុងប្រៀបយោធាបានរំលាយនៃដែនដីអាស៊ីបានមានសម្បត្តិជាតិរបស់កម្ពុជា3រីកឯកាគំការស្ដារនិងការកសាងកម្ពុជាវិញអានម្ដងវិញចឹងនេះអាចចឹងតែបាទចង់ចង់មានស្មារតីបាយលក្ខលក្ខណ៍ហ្នឹងអំស្ងល់ចង់មានស្មួយចង់មានស្មួយចង់មានតនីស្មួយស្មួយសំឡេងពីគីទីគ្នាឯកាឯចង់ទៅយើងយកពេលតនីនឹងចង់យកមកមើលឯកាហ្នឹងទៅមានចំណេញឯមើលគឺថាពីគីទីទៅខ្លួនឯងឯងផឹកទៅយកមកអឺខ្ញុំថាសមាជិកគុំមើលរឿងម៉ាយនៃជាពិសេសសមាជិកអាចទៅបានស្ងល់សមាជិកចង់ទៅបានប្រាប់មកគេអត់ទៅសោះនេះយើងទៅទៅពុទ្ធគណៈគេសមាជិកចិនដៃ5ញ៉ាទេតោះយើងជំនាញជំនឿអានេះតោះមានតែមានបានចំណេញដល់ទៅអត់ដល់ទៀតតែយើងជំនាញគេសមាជិកចិនដៃសមាជិកយើងចិនដៃទាំង5របស់លោកវិទ្យាសាស្ត្រសន្តិការសកលជាតិពេលថាចិនដៃនេះគឺជារឿងរហូតហ្នឹងហើយយើងតាមមានតែចំណេញតែទៀតសមាជិកវិញគឺជាណាទេតែបានតែខ្វះទេហើយមិនថាណាទាំង5របស់គេខ្ញុំក៏អ្នកតាមរបស់ខ្ញុំខ្ញុំលេអ្នកមានរបស់ខ្ញុំចិនតាមទៅទៅវិទ្យានេះល្បែងខ្ញុំគាត់ខ្ញុំគាត់ប្រាំអាឡូអាមេរិកអង់គ្លេសបារាំងចិននិងរុស្ស៊ីគឺជាសមាជិកអង្គការខាងក្រៅប្រទេសគាត់មានឥទ្ធិពលនៅក្នុងហ្នឹងចាំទាញតាក៏បានណាមកវិញគឺសារបស់យើងទៅដល់ជាជំនាញរបស់យើងចេញទៅជាអង្គការមិត្តភក្តិរបស់យើងតែស្គាល់ព័ត៌មានជួយក្រុមប្រឹក្សាជាតិជាន់ខ្ពស់ជួយតាមវិជ្ជាជីវៈក្រុមប្រឹក្សាជាតិជាន់ខ្ពស់បញ្ញាលីហើយមានវិទ្យាជាតិជាន់ខ្ពស់ជាកម្ពុជាបញ្ញាទេទីនេះគឺខុសគ្នាប្រហែលជាមួយបងប្អូនណាហើយនៅក្នុងនោះមាន12រូបតែ12រូបមនុស្សមានការអប់រំក្រុមសាជីវកម្មគួរមាន4ជាទីនៅក្នុងនោះតែអាចចាំសួរសួរតាមមកគួរសួរពីអ្នកជំនួយនឹងឯងដើម្បីអញ្ចឹងរៀនមានរៀនមកដាក់ជំនួយមានតលបញ្ញាបង្កើតជំនួយទេហើយកម្មកម្មការជំនួយនោះជាកម្មវិធីហ្នឹងអនុវត្តតាមច្បាប់ដែលមានហើយនឹងបាត់ហើយបាត់ហើយអត់មានហើយដល់ណានឹងការបាត់ហើយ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 
ត់លើត្រាទី2លើត្រាទី2តែមកដំបូងគេបង្កប់ថាសម័យបងលោកមកយើងមិនតាំងចិត្តមកអត់ទេបងនិយាយថាសម័យរត់ទៅលើខាងនេះអាចអាចអាចជុំលើទី1ពីថ្ងៃទី30នេះជុំលើទី1ពី30អត់តែបាយខ្ញុំដល់30ខែដល់30សីហាឆ្នាំ89ទី1ខែពេញពី30តារាដល់30សីហាឆ្នាំ1980ដល់1989បានចំនួនទី1ទី1គេបងមកបើមានប្រជុំលើកទី2ទី21មានដល់ដុល្លារតែ1ចុះសូមបានជាប្រជុំគណៈកម្មការទីនេះបានប្រជុំនេះហើយហើយមិនចាប់ទេតែបន្ទាប់ការបោះទៀតដើម្បីអរគុណជលិចាប់ជំនួសបន្ទាប់ពីតែសម័យប្រជុំលើកទី1នៃសន្តិភាពអូនៅនោះប្រធានតាមទៀតមានបានលុយនេះអគ្គលេខាអង្គការសហគមន៍ជាតិមានលោកអាចារ្យទៀតបានជួយការជួយទាំងទាំងបានសហគមន៍ជាពិសេសជាមួយនៃសមាជិកអចិន្ត្រៃយ៍ទាំង5របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហគមន៍ជាតិជាមួយក្រុមប្រឹក្សាជាតិក្រុមក្នុងកម្ពុជានិងជាមួយអ្នកចូលរួមដទៃទៀតដល់សម័យជំនួសជំនួសបាទបន្តមកទៀតថាប្រធាននឹងបាទសូមកាត់តិចតើមានសំណួរនៅសំណួរបានបកសំណួរឲ្យនៅបកបានមួយសំណួរអីគេគឺថានៅសម័យប្រជុំលើកទី2សន្តិសុខបានអនុម័តនៅឯកសារចំនួនប្រមាណបាទតោះសួរមួយសំណួរណាបាទអញ្ចឹងទុកពេល5នាទីទៀតណា5នាទីទៀតឥឡូវនិយាយគ្នាសិនទេអត់បានត្រូវខុសទេនិយាយគ្នាទៅហើយបន្តមកយកសំណួរនឹងខ្ញុំមិនខ្លាយណាបាទហើយឲ្យជាមានខាងមានចំនួនមានតាក់សួរហើយដើម្បីអត់បានប៉ុន្តែយើងបើថាចំណាយនេះវាដោតនៃក្នុងខ្លាំងប្រជុំលើកទី1ផ្អែបន្តមកទៀតគេក៏បានរៀបចំការប្រជុំលើកទី2នេះមកមួយទៅទី10ហើយអានទី10ហើយពីនេះដាក់ខ្ញុំនៅជម្រុក5លាក់មានអ្នកព្រួលខ្ញុំទៅដាក់ហ្នឹងទី2ទី2មកគឺមកឯងនេះក៏បានជារៀងរាល់ហើយតាមកិច្ចរៀងរបស់ឯងណាទីតួមួយនៃដោយយល់បានជាប់នៅបាក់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 ទៅ
Thank you.